តោះសួស្តីបងប្អូននៃវីដេអូដើររកឃ្មុំលើចូលមកព្រឹកនេះជួបឃ្មុំទី1ហ៎បងប្អូននៅចិត្តដែរនេះខ្ញុំថតឲ្យមើលរៀងពិបាកមើលតិចសាព្រៃវាស្ដុកពេកមើលអត់ចង់ឃើញនេះបងប្អូននេះខ្ញុំត្រឹសដែរតែមើលទៅអត់សូវឃើញទឹកអឺចាំមើលចាំយកបានចាំថតឲ្យមើលបន្តទៀតបងប្អូននេះឃ្មុំមិនធំប៉ុន្មានទេត្រឹសដែរ នេះបងប្អូនចូលបានណាងុំមានសាច់ស្អាតសាច់ល្មមហូបសាច់ស្អាតណាងុំតែទឹកប្រហែលជាមួយម៉ាត់ស្លាបព្រាអស់អត់សូវមានទឹកនៅតំបន់នេះវាអត់សូវមានផ្កាអញ្ចឹងវាអត់មានទឹកណាបែកខូចនេះបន្តិចទៀតណាដោយសារតាក់មើលអត់ឃើញថាយកស្អាតអត់មានបានស្អាតលេងតែខ្មុំនេះអត់អីខ្មុំស្លូតដែរអត់កាច់ ខ្មុំទី1ខ្មុំនេះចឹងចាំរកបានទៀតចាំថតឲ្យមើលទៀតបងប្អូន។